ទៅសាមគ្គីតមីក្រូវាឆ្ងាយទៅយ៉ាងលឿនបាទ
ោរខ្ញុំតើមានបច្ច័យចាំប្រកេនលោកខ្លួនឯងមើលទៅឡងណាមុខចំណងប្រកេនណាហើយលោកប្រកេនណាបងណាញោមហើយឡងបងបងឡងក៏បានមកលើយកអនមកបោចឹងមើលឡងណាចំណងថាវិស័យមុនមួយយកប្រកេនណាតើតាមើលដល់លោកក្នុងនោះឡងណាហេមណោមកេនយកមកណាណាតែភាសឡើយអញ្ចឹងតិចតិចខ្ញុំភាសញ៉ាំអង្គមុនញ៉ាំបានលើកហូបកាស់មិញហ៎បងមុនចូលតុកមួយណែលបងខាងលើខាងលើបន្តិចទៀតបងមើលកូនចៅឆានកូនចៅឆានហើយបានមេឆានចូលបានអង្គណាបងគ្រូណាបងគម្រោងយើងបងគ្រប់អង្គទាំងអស់វាសូមមេត្តារងចាំតិចសិនណា500ប៉ុន្មានវាប្រហែលជាបានតែ1000អីហ្នឹងអង្គតែលោកកាកដាមុនឯងមកតាំងព្រឹកអរគុណហើយប្រគេនម៉ោង 50,000 ហើយអង្គុយចាំយូរណាឥឡូវញោមមានសទ្ធាមើលមុខពភៈលោកមុនតាប្រគេនណាចាំផ្នែកវេហើយណាញាតិញោម 50,000 ឥឡូវតិចពេកបាទស្មានតាម៉ោង 10,000 មិនគ្រាន់ទេញោមអរបច្ច័យប្រគេនបានទេបាទអញ្ចឹងញោមតែបានចូលរួមហើយមើលពភៈលោកសំណាបើសម័យព្រះវាមានចេះអង្គខ្លះជាទីជ្រះថ្លារបស់បរិស័ទមើលទៅបរិស័ទចំប្រកេនហ្មងដោយព្រះមហាកាសបៈយើងមកក្រុមទេរិកាមកក្រុម500នាក់ជួបព្រះអង្គប្រកេនព្រះហើយនៅបន្ទោសអង្គប្រកេនតារៀបនំកច្រៃនឹងទៅហួងព្រះបាទទៅហួងព្រះព្រះណាអញ្ចឹងណាមនីមិខោទាំងឡាយចង់ឆាន់នំនៅហ្នឹងថាអេបើប្រកេតឆាន់ឥឡូវបងនេះគេបានប្រកេតទេចាំមើលបងរបស់អ្នកគឺព្រះមហាកាសបៈមកដល់ពីនៅប្រកេតអ្នកប្រាប់ដោយអ្នកហ្នឹងឃើញព្រះមហាកាសបៈប្រកេតព្រះមហាកាសបៈអស់មើលទៅសំនឹងដល់គួរនឹងទទួលនៅទីនរបស់ពុទ្ធបរិស័ទចាំបានមុនមកខុសគ្នាណាយាយយកបបែមកខុសរ៉ាសែនមិនតាំងណាស់ដែរមិនតាំងណាស់មិនតាំងណាស់យូរកាលនេះណាស់ហើយយើងនៅសាលានេះទេ
អញ្ចឹងតោះញោមដាក់កុំឲ្យវែងឆ្ងាយញោមអញ្ចឹងសូមពុទ្ធបរិស័ទទាំងអស់គ្នាក៏កងចិត្តចិត្តកតាដើម្បីវេអញ្ចឹងហាន់ប្រគេនប្រសងណាស់ញោមណាស់កន្លែងយើងអង្គុយអត់ចុះកន្លែងយើងអត់សមរម្យកន្លែងស្អាតណាស់ប៉ុន្តែយើងអាចប្រົບពិធីដើម្បីវេចង្ហាន់ប្រទេសចំពោះដល់ប្រសងបានហើយសូមអំណាចនៃមហាសង្ឃទានបើតែព្រះសម្មាសម្ពុទ្ធជាម្ចាស់ត្រង់ត្រង់ត្រាស់សរសើរថាជាទានដែលបានផលច្រើនជាងទានអ្វីៗទាំងអស់គឺសង្ឃទានដែលឯងជាសំញាតញោមបងប្អូនជាជ្រះថ្លាវិញតាមអាត្មាទាំងអស់គ្នាសូមកាត់តមូលទីអ្នកពុទ្ធសាសនាកាមាតាអរិយហៅតោសម្មាសម្ពុទ្ធសាសនាអ្នកពុទ្ធសាសនាកាមាតាអរិយហៅតោសម្មាសម្ពុទ្ធសាសនាអ្នកពុទ្ធសាសនាI'm going to go to the hospital.